ជាចុងក្រោយខ្ញុំសូមជូនពរអ្នកនរអគ្នាបាទទទួលបាននូវសុខភាពល្អក៏ដូចជាជោគជ័យក្នុងការសិក្សាសូមអរគុណសូមជម្រាបលា